ជាវត្ត2ក្រុមចរិបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកញាយលោកតាទាំងអស់ដែលតាមដាននិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទទីគ្រប់រំបានថ្ងៃនេះដែរខ្ញុំបាទបានរកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យបានដែលមានចំណងជើងថាខានឃើញយុនៅក្នុងក្រមដដែលអាយ៉ាស្ងាត់ស្ងាត់យុត្រាឆានីនោមភរិយាលំហាយកាយដាក់ប៉ុន្មានបောက် អមដោយទេពសភីវាលស្រែក្រោមដើមធ្នោតស្រស់ស្អាតដល់ហើយដល់ថ្នាក់ធ្វើឲ្យហ្វេនហ្វេនលន់ម៉ត់បែបនេះថាបាទលន់ម៉ត់យ៉ាងម៉េចទៅបាទមតសនិកជនក៏ដូចជាមហាជនទូទៅបាទមិនតិចអ្នកទេបាទច្បាស់ជានៅចាំថាលោកយុទរាឆានីដែលជាអតីតតារាសម្តែងដ៏ល្បីល្បាញម្នាក់បាទពូពេញតដោយសមត្ថភាពហើយនៅមានហ្វេនហ្វេនជាច្រើនអ្នកដែល នៅតែចងចាំរូបលោកមកដល់អស់សប្តាហ៍ថ្ងៃនេះបាទបើទៅបីជាលោកបានក្លៀតឆ្ងាយពីវិស័យសិល្បៈបាទដល់យូរក៏ដោយបាទបច្ចុប្បន្នកំពុងតែសាងដីសក់បាទយ៉ាងខ្លាំងជាមួយនឹងក្រុមគ្រួសារដ៏តូចមួយរបស់ខ្លួនដោយតែងតែបង្រាញ់បាទពីជីវិតរស់នៅយ៉ាងសាមញ្ញជាមួយនឹងភរិយាក្រ ாய் បាទនិងកូនរបស់លោកមើលទៅពិតជាពោពេញដោយសុភមង្គលនិងភាពកក់ក្តៅខ្លាំង តែស្រែងពេលថ្មីថ្មីនេះមកលោកបាននាំភរិយាទៅលំហើយកាយបាននឹងថតរូបប្រហែលសម្លឹកអមដោយទេសភាពវាស្រែមកក្រោមដើមធ្នោតមើលទៅប្រាកដជាមានក្តីសក់ណាស់តែជាពិសេសអមដោយសាឡើងអេមមួយថាបាទថាយ៉ាងម៉េចខ្លះទៅបាទដើមធ្នោតរៀងរាវគុស្សនឡំមកឆោសំឡឹង ศรีយោហោហដ្ឋាបងឡើងបងតោគួយជ្រៀងហានខ្លាបំពងយោជាជាចောင်းហ្វាក់ភ្លេកអរណាជាចောင်းហ្វាក់ភ្លេញបាទបាទសូមអភ័យទោសព្រៃមិត្តផងបាទមិនប្រុសមិនប្រុសអីបាទសូមកុំជេរបាទបាទឲ្យលោកបន្តថែមទៀតថាគ្មានអវ័យក៏អូបជាងកែឈ្មោះ គ្មានអ្វីពិរោះជាងពីកសម្ដីគ្មានអ្វីថ្លៃជាងអតចរៈបាទពិតជាណៃណាស់បាទបាទក្រោយឃើញរូបភាពដ៏ស្រស់ស្អាតទាំងនេះរួចបាទអ្នកគ្រប់គ្រងជាចរើនលន់មត់ថាសង្ហាណាស់បងបាទពិតជាស្រស់ស្អាតបាទនៅតែសង្ហាដោយការពិមុនក្មេងដដដែលបាទស្អាតម្លេះពូបាទបែកពិសិល្បៈយូនៅតែស្អាតដដដែលបងប្រុសបាទស្វីតណាស់លោកពូបាទ បាទនេះគឺជាពាកសម្ដីរបស់មហាជនបាទបាទតាមប្រពៃទៅបាទលោកអយុត្រាឆាននេះបាទអាយុច្រើនមែនបាទតែដូចជានៅដដែលបាទនៅតែគ្មេងស្រស់ស្អាតដដែលបាទអត់ចាស់ទេបាទ បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសូមអភ័យទោសបាទនៅរាល់កំហុសកងបាទដោយអចេតនាបាទក្នុងការអាននិងអត្ថបទមួយនេះបាទហើយសូមប្រិយមិត្តពុកម៉ែបងប្អូនបាទជួយចុច Like Share បាទចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា